Bữa xin chị nhóm dậy cả tha ở đang cài hói là ó cứ là ó cài ngày nắng màu nắng pe về liền nắng thưa mà ở trên chiêm màu nắng cứ sân tại cài sầm bùa lên rồi miếng nhiêu khác có thọp chỉ vật quạt á sâu á như vậy ta đang cài tới ở này đồ mến hay nhóm nó lại dán thưa chùm mỏ tại tông chùm mình là người hay mốc tại tông chùm mình hong xoáy nhiều khác có thọp á lụa chủ mà ngày lụa đã tầm muối á mà lớn mà ngày lụa đặt pram nè khác lụa cà phê mà kéo mà ngày đập kéo lớn mà ngày mà rồi kéo sân tạ có thấy lúc hú bực cay hay nhôm lang nhận nơi ngày đó nhôm số bắt qua chưa tới nay du mày có thấy lúc hú cay hay với lang mấy hộp bê vào chuông lúc hú hết bạn to thằng bên bánh ham một sạp một ấy một bạc pho lại đá mà qua thằng cả bạc bê bạc thèmแต่ปวันจมูกหนึ่งการสัมผัสคือปัจจิเมียนเงยเห็นหล่อแมนตัวรักตุ่มรุงมุกยังเซ็งบีเมียนปัญหาคลาเนี่ยคลามาไปจมูกกอดในกอดมุกกอดเองจังอ่ะจังยังเถอเดี๋ยวท่าบอมปิ้งดำใบเอาเมียนเงยเห็นหล่อมาเป็นเปียปอนจมูกหนึ่งเอากะโดยที่จมูกเนี่ยเปียปอนจมูกหนึ่งลอยตรงจมูกได้มันล้อเปียปอนจมูกหนึ่งลอยปอนกอดพอดเปียปอนหมวยเซ็งเนี่ยจังการสัมผัสตีมวยคือเปียปอนจมูกหนึ่งข้างบนใจเจี๊ยบเนี่ยการสัมผัสเตียนอันนั้นคือจำนวนได้สำคัญของพอดได้ตีปีคือเปเบลีธรรมดาคือการได้ทัดยื่นทั่วไอ้ก็ได้บัสันเจี๊ยบโจเปเบลีได้ปะมันล้อเวียทั่วเอาทำมาพอดมันล้อโจหนึ่งบกยืงอันนั้นเจี๊ยบเปเบลีมวยได้สำคัญของพอดให้แปะปอนจมูกเนี่ยจุ่มนี้จะบ้านล้อเตี้ยคือทั่วไอ้เผาไฟหมอไงจะมาในถ้าบัสันได้จียืงมีอารมณ์ถ้ายืงกระไรน้ำมวยเดินเป็นตำหนุกจัดกระไรน้ำมวยได้ยืงกระตาคว้าพิบจืดแจะแต่เลยจุกจิตารีไซอาจมาถึงการแก้สัมผัสบ้านประสานเป็นแบบนั้นមុនការសម្ផស្សក៏ត្រូវគិតលើរឿងហុងស៊ុយដែរទាំងវេជ្ជបណ្ឌិតជំនាញនិងគ្រូហុងស៊ុយថាការសម្ផស្សត្រូវកន្លែងស្អាតបានទាំងទំនុកចិត្តមានទាំងហុងស៊ុយរកទទួលទានមានទ្រព្យកាន់តែខ្លាំងវិស័យការសម្ផស្សកាន់តែមានការរីកចម្រើនក្នុងសម័យបច្ចុប្បន្ននិងកាន់តែមានប្រជាប្រិយភាពដើម្បីកែច្នៃកន្លែងខ្វះខាតបង្កើនទំនុកចិត្តប៉ុន្តែអ្វីដែលនៅពីក្រោយការកែសម្ផស្សដែលធ្វើឲ្យបុគ្គលជាច្រើនជោគជ័យក្នុងឆាកជីវិតគឺការកែសម្ផស្សស្របតាមក្បួនខ្នាតហុងស៊ុយផងដែរនេះបញ្យងតាមការបញ្ជាក់របស់លោកស្រីច័ន្ទណាហ្វុងស៊ុយដែលជាគ្រូហុងស៊ុយល្បីឈ្មោះម្នាក់បានលើកឡើងសម្បីតែលោកវិជ្ជបណ្ឌិតសាន់ច័ន្ទដារាវិទូស្ថាបនិកមជ្ឈមណ្ឌលវិការកែសម្ផស្ស IC ក៏យល់ស្របនឹងការលើកឡើងនេះផងដែរហើយមានបុគ្គលជាច្រើនទទួលបានលទ្ធផលល្អប្រសើរលើពីការរំពឹងទុកទាំងនោះគឺជាក្បួនខ្នាតហុងស៊ុយតាមបែបវិទ្យាសាស្ត្រតែปวันจมูกหนึ่งการสัมผัสคือปัจจิเมียนเงยเห็นหล่อแมนตัวรักตุ่มรุงมุกยังเซ็งบีเมียนปัญหาคลาเนี่ยคลามาไปจมูกกอดในกอดมุกกอดเองจังอ่ะจังยังเถอเดี๋ยวท่าบอมปิ้งดำใบเอาเมียนเงยเห็นหล่อมาเป็นเปียปอนจมูกหนึ่งเอากะโดยที่จมูกเนี่ยเปียปอนจมูกหนึ่งลอยตรงจมูกได้มันล้อเปียปอนจมูกหนึ่งลอยปอนกอดพอดเปียปอนหมวยเซ็งเนี่ยจังการสัมผัสตีมวยคือเปียปอนจมูกหนึ่งข้างบนใจเจี๊ยบเนี่ยการสัมผัสเตียนอันนั้นคือจำนวนได้สำคัญของพอดได้ตีปีคือเปเบลีธรรมดาคือการได้ทัดยื่นทั่วไอ้ก็ได้บัสันเจี๊ยบโจเปเบลีได้ปะมันล้อเวียทั่วเอาทำมาพอดมันล้อโจหนึ่งบกยืงอันนั้นเจี๊ยบเปเบลีมวยได้สำคัญของพอดให้แปะปอนจมูกเนี่ยจุ่มนี้จะบ้านล้อเตี้ยคือทั่วไอ้เผาไฟหมอไงจะมาในถ้าบัสันได้จียืงมีอารมณ์ถ้ายืงกระไรน้ำมวยเดินเป็นตำหนุกจัดกระไรน้ำมวยได้ยืงกระตาคว้าพิบจืดแจะแต่เลยจุกจิตารีไซอาจมาถึงการแก้สัมผัสบ้านประสานเป็นแบบนั้นโอเคสำหรับลูกจับได้ไม่อาจไปแจะบานได้ทานในเรียงรอในการแก้สัมผัสให้จวบจมูกหลักนะหงส์แบบนั้นมีอัตราใดทำไมทั้งแต่ต้นจมูกนั้นอันนี้ก็ให้người hình một bọn bạn đây là tham địch bóng phèm trắng tha cai tầm long chủng bó lược cho chỉ ta để xâyแต่ต้นจมูกนั้นถอดสัมบัติแต่ต้นจมูกนั้นการเงียแต่ต้นจมูกนั้นเอาการทำไมก็โดยจิตพอแบบพอแบบพอแต่ต้นจมูกนั้นตัวสปอตัวอำนาจโดยบองได้เมียนปอเธอแกถมทมมันตรีชแกแต่เป็นปอก็บักพอใช่ไหมเพจเฉินเมียนปะปอแต่ต้นจมูกนั้นบนสักการเงียบอกกอดไอ้บัดสันเชียบองใส่ได้บักปอพอนั่นตัวเบิกกอดหัวซีไอ้ยังปะแบบน้องแกลุโดอาจจะมีอะไรสปอจำโถทงปีคอยจะใส่เมื่อปอดบองดังไงอำนาจเป็นแบบรีไซเป็นแบบบองคนในลูกครูตูแต่คำในนอนทัวร์เอาสะอาดตั้งแต่จมูกตั้งหมดไอ้ที่จับปลาดอมบ้านบองคือเชี่ยขู่ได้ยมไตแต่ปรักษาอยู่บองชิมวยในเป็นได้ยมจูปัญหา
ឧបមាតលព្រោះខ្ញុំហុងស៊ុយខ្ញុំក៏បានរៀនពីបងពីមុនដែរអញ្ចឹងណាប៉ុន្តែនៅពេលដែលខ្ញុំតលថងចំណុចណាមួយខ្ញុំតែឆាតសួរបង confirm ហ្មងបងមានភ្ញៀវខ្ញុំមួយគាត់ចង់កែច្រមុះមើលមើលវេលានេះគាត់អាចកែបានអត់ទោះជាខ្ញុំអាចរើសឲ្យគាត់បានប៉ុន្តែខ្ញុំចង់ confirm បន្ថែមហើយតកតងជាមួយនៅហេងថ្ពាល់នៅហេងអីហ្នឹងហើយបងធម្មតាគាត់ដឹងថាត្រូវកែឡើងនេះប៉ុន្តែគាត់ពិបាកក្នុងការគាត់អត់ដឹងកែមិនគាត់អត់ចេះចាំមានពឹងទៅលើតែអញ្ចឹងគាត់ពឹងប៉ុន្តែគាត់ត្រូវរកណាគេដែលច្បាស់លាស់បាទមុននឹងគាត់ប្រាប់អតិថិជនបងអាចទៅកែនៅ SC បានគាត់ស៊ើបមែនតើស្គាល់គ្នា 4-5 ឆ្នាំហើយមើលបងអូខេចាំមែនតើអតិថិជនដែលគាត់មកកែសម្ផស្សគាត់មានជំនឿទៅលើហុងស៊ុយបែបហ្នឹងថាតើគាត់មានប្រសិទ្ធភាពបែបម៉េចដែរក្រៅពីការកែជាក់ស្ដែងភ្ញៀវខ្ញុំបើសិនជាកែច្រមុះបើសិនជាខ្ញុំនិយាយប្រាប់ថាអូនអញកែហើយល្អគឺល្អកែថ្ងៃហ្នឹងម៉ោងហ្នឹងពេលវេលាហ្នឹងធ្វើមិនឲ្យចេញឈាមម៉ោងហ្នឹងគឺសឹងតែ99លើ100មានភ្ញៀវខ្លះគាត់ធ្លាប់ជីវិតគាត់សូនណាខ្ញុំប្រាប់ថាអូនឯងកែទៅអូនឯងដូរមែនហើយខ្ញុំនៅកន្លែងខ្ញុំធ្វើច្រមុះតាក់ទងជាមួយនឹងហេងមុខតាក់ទងជាមួយហុងស៊ុយភ្ញៀវខ្លះគាត់ធ្លាប់លក់ជ្រូកមួយថ្ងៃលក់ដាច់តែមួយណាបាទឥឡូវមួយថ្ងៃលក់ដាច់5អ្នកខ្លះលក់កាហ្វេមួយកែវមួយថ្ងៃ10កែវឥឡូវមួយថ្ងៃ100កែវសឹងតែគាត់ថាលោកគ្រូបើកែឲ្យខ្ញុំឡើងយ៉ាងហ្នឹងហើយហ្នឹងខ្ញុំសួរបាត់គាត់ទៀតណាយូរម៉េចគាត់ថាលោកគ្រូកែឲ្យវាឡើងពេញរហូតពេលមកជួបលោកគ្រូអត់បានតោះតែមានបញ្ហាមុខស្អាប់មុខអីមុខបាក់ផតឡើយណាបាទគាត់ថាការប៉ះបើបន្ថែមគេថាតើតើនឹងការមើលហុងស៊ុយមើលអីតែងតែមានតម្លៃមួយខ្ពស់ដែរអញ្ចឹងណាតើពេលដែលយើងមកកែសម្ផស្សឲ្យមានភ្ជាប់ជាមួយនឹងការប្រឹក្សាយោបល់ជាមួយនឹងអ្នកជំនាញផ្នែកហុងស៊ុយទៀតតើមានអេដបន្ថែមឬតម្លៃបន្ថែមពីលើនឹងដែរអត់ទេបងអត់ទេប៉ុន្តែដំបូងត្រូវទៅជួបជាមួយបងសិនទៅបងទីតាំងបងនៅផ្សារសវណ្ណាបាទដើម្បីទៅមិនទៅបង page គាត់ចនា Feng Shui អាចម៉ែក់ងើហេងម៉ែក់ប៉ាឈឺអាចបាតដៃអីជាមួយបងបានហើយបងទទួលរៀបចំផ្ទះទៀតខ្ញុំមុននឹងធ្វើអីក៏ដោយមុននឹងដំត្រូវឆាទៅសិនណាដំរុះរើមិនបងប្រាប់ថាទូកុំតនមកសុំមួយឆ្នាំទៀតស្តុបមួយឆ្នាំអញ្ចឹងឃើញតែរីកចម្រើនមែនរីកចម្រើនសម័យលោកវិញក៏រីកចម្រើនដែរទទួលស្គាល់ហ្នឹងហើយអូខេបងបាទហើយបាទអញ្ចឹងបងប្អូនដែលចង់តាក់ទងជាមួយនឹងសេវាកម្មងើហេងមុខហុងស៊ុយបដូរជោគវាសនារិស័យអីអាចរក្សាជាមួយបងស្រីបាទខ្ញុំទុកចិត្តជាមួយនឹងបងតាក់ទងជាមួយនឹងក្បួនហុងស៊ុយបែបវិទ្យាសាស្ត្របាទចឹងមានន័យថាមកទាំងស្អាតមកទាំងទំនុកចិត្តអីដែលពិសេសហ្នឹងគឺមានងើហេងទៀតបាទអ្នកគូមានអីជាពីបច្ច័យទៅផ្ដាំផ្ញើទៅកាន់បងប្អូនក៏សូមអរគុណបងប្អូនទាំងអស់គ្នាហើយនឹងដូចជាលោកគ្រូទូដែរបាទតែគាត់ក៏តែងតែណែនាំឲ្យភ្ញៀវមកគ្រប់គ្នាអញ្ចឹងហើយខ្ញុំក៏តែងតែប្រឹក្សាជាមួយគាត់ពាក់ព័ន្ធជាមួយនឹងពេលវេលាងើហេងថាធ្វើម៉េចឲ្យស្អាតហើយក៏ត្រូវការអ្នកដែលចង់កែសម្ផស្សមួយគឺត្រូវការជំនាញគឺអត់បានទេអានឹងបើសិនជាអត់ជំនាញគឺកែទៅគឺកាន់តែមានបញ្ហាទោះជាពេលវេលាល្អប៉ុណ្ណាក៏ដោយបើសិនជាអត់ជំនាញគាត់ធ្វើមកគឺមានដាក់វាចមុខវាចមាត់អាហ្នឹងវាជាបញ្ហាមួយដែលធ្ងន់ចាចឹងក៏សូមអរគុណហើយនឹងក៏សូមណែនាំបងប្អូនទាំងអស់គ្នាបើសិនជាត្រូវកែស្អាតចង់ស្អាតគឺ SC អរគុណបងអរគុណច្រើនអស់ហើយអរគុណច្រើនអរគុណបងសម្រាប់បងប្អូនអ្នកដែលគាត់ចង់បានជាប្រភេទ cushion ដែលល្អលាយជួយបិទបាំងស្នាមជាពិសេសគឺផាត់ទៅស្លាវមុខល្អខ្លាំងមែនតើហ្មងខ្ញុំសូមណែនាំជាប្រភេទ cushion 2-in-1 AK7 ជាប្រភេទម្សៅទឹកអ្នកទាំងអស់គ្នាអាចផាត់ជារៀងរាល់ថ្ងៃបានជាពិសេសគឺជួយការពារពន្លឺថ្ងៃបានដល់50 SPF ទៀតចឹងសម្រាប់បងប្អូនទាំងអស់គ្នាអ្នកដែលគាត់ទិញជាមួយនឹង cushion 2-in-1 គឺមានតែ12ទិញមួយគឺថែមមួយចានៅខាងក្នុងប្រអប់គឺមានតែ12ហើយប្រអប់តម្លៃត្រឹមតែ$15តែប៉ុណ្ណោះចឹងសម្រាប់បងប្អូនអ្នកដែលគាត់ចង់បានជាប្រភេទម្សៅផាត់ទឹកដែលយើងប្រើជំនួសនឹងម្សៅស្អិតម្សៅផាត់បានកុំភ្លេចណាជ្រើសរើសជាមួយនឹងប្រភេទ cushion 2-in-1 AK7